ព្រឹត្តិការណ៍ការប្រកួតបាល់ទាត់ពានរង្វាន់ AIA ISF Grand Championship រកឃើញក្រុមជើងឯកទៅតាមប្រភេទអាយុនីមួយៗហើយក្រោយប្រកួតយ៉ាងស្វិតស្វាញនាថ្ងៃប្រជុំចុងក្រោយទី4មិថុនាឆ្នាំ2023នៅទីលាន AIA Stadium KMA Park អ្នកស្រីជួបវិជ្ជការប្រធានអង្គការផ្កាយសមុទ្រថ្លែងឲ្យដឹងក្រោយបិទបញ្ចប់ការប្រកួតនៅអង្គការផ្កាយសមុទ្រពួកយើងជឿលើសារៈសំខាន់នៃជួយពង្រឹងទីបកសលកូម៉ានិងយុវជនក៏ដូចជាអភិវឌ្ឍសហគមន៍ក្រីក្រតាមរយៈព្រឹត្តិការណ៍ការប្រកួតបាល់ទាត់វើលជុំរបស់កូម៉ានិងយុវជនវគ្គប្រដាប់ប្រដ AIA ISF Grand Championship ពួកយើងផ្ដោតសំខាន់នៅក្នុងការលើកទឹកចិត្តនិងគាំទ្រដល់កូម៉ានិងយុវជនក្រីក្រដោយផ្ដល់ឱកាសដល់ពួកគេដើម្បីបង្ហាញសមត្ថភាពរបស់ពួកគេនៅក្នុងការប្រកួតវគ្គប្រដាប់ប្រដដ៏ធំនេះអង្គការផ្កាយសមុទ្រជឿជាក់យ៉ាងមុតមមចំពោះសក្តានុពលនៃកីឡាក្នុងការផ្លាស់ប្ដូរដ៏វិជ្ជមាននិងការសាងអនាគតដ៏ល្អត្រចះត្រចង់សម្រាប់កុមារនិងយុវជនគ្រប់រូបទទួលបានការទីថាជោគជ័យមានអ្នកចូលរួមច្រើនព្រោះឆ្នាំនេះយើងមានអ្នកចូលរួមគឺ105ក្រុមដែល75ក្រុមពីភ្នំពេញហើយនិង35ក្រុមអស់30ក្រុមមកពីខាងកំពង់ធំហើយនិយាយទៅថ្ងៃនេះការប្រកួតនេះគឺយកអ្នកឈ្នះពីភ្នំពេញនិងកំពង់ធំមកប្រកួតជាមួយគ្នាយើងមាន6ក្រុមពីកំពង់ធំ6ក្រុមពីភ្នំពេញយើងមានអ្នកក្រោមអាយុ10ឆ្នាំអាយុក្រោម14ឆ្នាំហើយនិងអាយុក្រោម16ឆ្នាំអ្នកចូលរួមឆ្នាំនេះយើងមាន105ក្រុមហើយមានអាយុក្រោម10ឆ្នាំ14ឆ្នាំ16ឆ្នាំហើយនិង18ឆ្នាំក្រុមពីកំពង់ធំយើងមាន6ក្រុមហើយនិងក្រុមភ្នំពេញយើងមាន6ក្រុមអានោះសរុបសិតក្រុមអ្នកឈ្នះមកពីតាមតំបន់រៀងៗខ្លួនក្រុមដែលយើងនឹងគម្រោងធ្វើការជាមួយគឺចំនួន130ក្រុមដែលកើនពីឆ្នាំនេះមានចំនួនដល់105ក្រុមសូមបញ្ជាក់ផងដែរថាការប្រកួតព្រឹត្តិការណ៍ខាងលើនេះមានកីឡាករកីឡាការិនីចូលរួមសរុប144នាក់មកពី12ក្រុមដែលសុទ្ធសឹងតែជាក្រុមឈ្នះនៅក្នុងការប្រកួតវើលជុំប្រចាំរាជធានីភ្នំពេញនិងខេត្តកំពង់ឆ្នាំងទៅតាមប្រភេទអាយុផ្សេងគ្នាដូចជាកុមារានិងកុមារីអាយុក្រោម10ឆ្នាំកុមារានិងកុមារីអាយុក្រោម14ឆ្នាំកុមារាអាយុក្រោម16ឆ្នាំនិងកុមារីអាយុក្រោម18ឆ្នាំជាលទ្ធផលសម្រាប់វិញ្ញាសាអាយុក្រោម10ឆ្នាំផ្នែកកុមារាបានទៅក្រុមភូមិសាលាវិស័យនិងកុមារីបានទៅលើក្រុមសាលាបឋមសិក្សាសំរោងវិញ្ញាសាអាយុក្រោម14ឆ្នាំកុមារាលេខ1បានទៅក្រុមយុវជនគោកងួននិងកុមារីក្រុមសាលាបឋមសិក្សាសំរោងវិញ្ញាសាអាយុក្រោម16ឆ្នាំលេខ1បានទៅក្រុម ISI ដង្កោសែនជ័យគណៈវិញ្ញាសាអាយុក្រោម18ឆ្នាំលេខ1បានទៅក្រុម CFC King of Tigerរំលឹកផងដែរថាបាល់ទាត់ពានរង្វាន់ AIA ISF Grand Championship ប្រចាំឆ្នាំនេះត្រូវបានផ្ដួចផ្ដើមរៀបចំឡើងដោយអង្គការផ្កាយសមុទ្រ ISF ដោយមានការឧបត្ថម្ភនិងជ្រោមជ្រែងដោយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតនិងសុខភាព AIA Cambodia ក្នុងគោលបំណងនាំយកឱកាសប្រកួតប្រជែងកីឡាជូនដល់កុមារនិងយុវជនទូទាំងប្រទេសក៏ដូចជាជួយលើកកម្ពស់ការចូលរួមនិងការអភិវឌ្ឍសហគមន៍ផងដែរ